ពេលទូជិត3ម៉ោង ស្នំក្រិន តាមមកចាប់ដេក នេះគឺជាវីដេអូដែលកាលនៅផ្ទះបងប្អូនពេលនៅផ្ទះតនីតនីមិនបានធ្វើអីនេះនេះមាបាននឹមបបួលមកស្វាក្រុមស្វាលីបងប្អូនយកមកហូបហើយស្វានេះក៏មិនទៅឆ្ងាយប្លានៅក្នុងចិត្តស្វាយនេះបងប្អូនណាត្បូងស្វាយណាស្ទឹងគេហៅស្ទឹងស្ដីគេខ្ញុំក៏មិនសូវស្គាល់ដែរតែនេះបន្ទាប់ពីថាមកដល់ហើយនេះក៏ចាប់ផ្ដើមដោយអូអានេះលេងទឹកក៏លេងទឹកនេះ ស្វាក៏ស្វានេះធ្លាប់តែគេមកស្វាលីបងប្អូនគេយករបស់របរយកមករែងស្វាហ្នឹងបងប្អូនតែសម្រាប់ពួកខ្ញុំវិញនេះមកអិនអុយដៃតទីដាក់តក្រុងដាក់តថងងូបណោះស្វាក្នុងដៃទៅងាយបានអុយនេះនឹងគ្នាដើររឹសដើរឆ្បើសម្រាប់ខ្ញុំវិញលើកទី1មកស្វាលីស្វាក្រុមនេះមិនដែរដេញតែគេស្វាយ៉ាងណាទេតាមធម្មតាគេស្វាគេយកកញ្ច្រែងយកអុយយកម្រែងបងប្អូនរែងมันក៏រឹសតែសម្រាប់ពួកខ្ញុំមកនេះមើល ម៉ូដៃទៅទេបណ្ដោយមានបានយកកញ្ច្រែងយកស្ដីមករែងទេនេះដូចធ្លឹបម៉ូចឯងតាមក៏ពិតម្ដេះមករាវនៅម្ដងទេនេះទាំងអស់ទាំងគ្នានេះដល់ពេលនេះមានណារាវនឹងដៃយកមករើសម្ដងមកក្រឹបទៅងាយអូយណោះត្រឹមនឹងបានអ្នកដែលមិនដែលធ្លឹបរាវពេលម៉ូកណែនេះមានបាក់រោគកញ្ច្រែងរកអុយម៉ូនឹងគីម៉ូរាវនឹងដៃយោដោយនេះរើសម្ដងមកក្រឹបម្ដងមកក្រឹបតែងាយណាណោះ នេះបន្ទាប់ពីថារាវបានមកសន្ទុះហើយនោះក្មេងៗមិនមករាវអុយនោះចាប់ផ្ដើមលេងទឹកម្ដងសបាយគេពេញសបាយមិនបានរាវបានអុយនេះរាវតែនេះធំធំនេះនេះរាវចំណែកឯក្មេងៗវិញនោះពេលរាវបានតែមកសន្ទុះនោះចាប់ផ្ដើមទៅលេងទឹកម្ដងមានទៅបាននេះអុយជួយរាវអុយប្រហែលឃើញតែម៉ូមែននេះម៉ូមកលេងទឹកតាបន្ទាប់ពីថារាវបានរយៈពេលយូរក្រិនហ្នឹងបងប្អូនត្រឹមបានប៉ុណ្ណេះមកពេល3 4ម៉ោងនេះនេះក៏បានខ្ចីអាកញ្ច្រែងគេរែងដែរបងប្អូន រាវរែងបានឆាប់បានកុំអុយបានបានប៉ុណ្ណេះទេបងប្អូនកុំអុយនេះមើលណាបានបានក្រោយពីយើងខ្ចីច្រែងគេរាវគេរែងបងប្អូននេះលទ្ធផលមកបានប៉ុណ្ណេះនេះបានពីអាខ្លះខ្លះក្រុងនេះនេះនេះយូមូឡាត្រេទម្រឹមតែនឹងបានក្រុមបានលីប៉ុណ្ណេះម៉ូនឹងបងប្អូនចំណាយពេលយូរក្រិននេះនេះមានតាច់ម៉ោងណាត្រឹមនឹងបានប៉ុណ្ណេះបានប៉ុណ្ណេះម៉ូនេះដោយសារតែខ្ចីច្រែងគេរែងទេបងប្អូនអើយមិនបានខ្ចីច្រែងគេរែងស្អែកបានប៉ុណ្ណេះនេះបើរាវនឹងដៃងាយទេថ្ងៃវរងាយកុំបានប៉ុណ្ណេះដែរបងប្អូនព្រោះវាមិនសូវមានប្រួយអ្នកណែនាំមករាវនេះប្រួយមិនសូវស្គាល់កន្លែងបងប្អូនលេងតែកន្លែងតាណាសម្បូរមិនសម្បូរចេះតែមកបណ្រោះដែរបងប្អូនមករាវបានប៉ុណ្ណេះក្រិនបើហើយនេះចាំមើលលទ្ធផលទាំងអស់គ្នាបងប្អូននេះពេលរាវបានមកហើយជាមួយជាងចាក់ចាន់ឡាតនោះបានប៉ុណ្ណាដែលខំចំណាយកន្លងទូលកន្លះថ្ងៃបងប្អូនមើលចាំមើលទាំងអស់គ្នានេះតាមតែចំណាយពេលទៅកន្លះថ្ងៃនេះបងប្អូនបើសិនតែមានច្រែងមានអុយរែងបានមានតិចទេរាវនឹងដៃមានបានណានេះបានចែកច្រែងជីរែងទៅបានបានប៉ុណ្ណេះកុំអុយដូចបានប៉ុណ្ណេះទេបងប្អូននេះបន្ទាប់ពីថាចាក់មកបានប៉ុណ្ណេះបងប្អូននេះនៅអាកន្លះក្រុងនេះទេជាមួយចាក់មកហំពេញចាន់ឡាតដែលហ្នឹងបងប្អូននេះទៅរាវកន្លះថ្ងៃពេលដែលចាក់ប្រមូលគ្នាអស់មកនេះបានច្រើនគួរសមដែរបងប្អូននេះទាំងលីសទាំងក្រុមទាំងអុយនេះលាយគ្នាវរពេលចាក់ចូលចានឡាតរួចហើយបងប្អូននេះគិតក្មេងៗចាប់ផ្ដើមរើសបងប្អូននេះរើសដាក់ក្រុមតាមក្រុមលីសតាមលីសនេះយកមកទុកហូបអានេះក្រុមនេះក៏មិនទាន់ធ្វើបានហូបភ្លាមភ្លាមដែរបងប្អូនព្រោះវាមានដីមានអុយតែត្រាំវាទុកសិនអានេះរើសលីសយកមកដាក់ប្រឡាក់ហាលហូបនេះនេះព្រោះលីសយើងធ្វើបានហូបភ្លាមភ្លាមប្រឡាក់តំបិលដាក់ហាលទៅបានហូបបាត់ហើយងាយងាយក្រោយពីថាចំណាយពេលអស់កន្លះថ្ងៃនេះលទ្ធផលបានមកប៉ុណ្ណេះឯងបងប្អូន